្រទេសអ៊ុយក្រែនបានបាញ់ទម្លាក់ដ្រូនរុស្ស៊ីជាច្រើនគ្រឿងធ្លាក់មកដីថ្មីម្ដងទៀតដោយប្រើប្រាស់យន្តហោះដ្រូនទៅលើរដ្ឋធានីគីវរបស់ប្រទេសអ៊ុយក្រែនបើទោះជាយ៉ាងណាក៏ដោយយោធាអ៊ុយក្រែនបានអះអាងថាខ្លួនបានបាញ់ទម្លាក់យន្តហោះដ្រូនទាំងនោះស្ទើរតែទាំងអស់ដោយគ្មានសល់ដោយប្រើប្រាស់ប្រព័ន្ធការពារដែនអាកាសភាគីទាំងពីរបានតទល់មុខគ្នានៅក្នុងឆាកប្រយុទ្ធនោះរយៈពេល5ម៉ោងទើបបញ្ចប់ការប្រយុទ្ធសាស័យបាននិយាយថាពួកគេបានស្ដាប់ឮសម្លេងផ្ទុះដ៏ខ្លាំងជាច្រើនលើកច្រើនសារនៅក្នុងទីក្រុងគីវនោះជាសម្លេងមីស៊ីលចេញពីប្រព័ន្ធការពារដែនអាកាសរបស់ប្រទេសអ៊ុយក្រែនដែលបើកប្រតិបត្តិការតាមប្រម៉ាញ់យន្តហោះដ្រូនពួកគេបាននិយាយថាបើទោះបីជាអ៊ុយក្រែនមិនបានបាញ់ទម្លាក់ដោយប្រព័ន្ធការពារដែនអាកាសនោះទេក៏ត្រូវធ្លាក់ដោយប្រព័ន្ធការពារអាកាសនីរបស់អ៊ុយក្រែនផងដែរយោងតាមសារព័ត៌មានបានឲ្យដឹងថាការប៉ះទង្គិចគ្នានោះมันបានធ្វើឲ្យខូចខាតទ្រព្យសម្បត្តិឬក៏អាយុជីវិតរបស់មនុស្សទេអភិបាលក្រុងគីវលោក Vitaly Klitschko បានថ្លែងថាបំណែកយន្តហោះដ្រូនដែលបានសល់ទុកពីការទម្លាក់នោះបានធ្លាក់លើផ្ទះរបស់ប្រជាពលរដ្ឋហើយឥឡូវនេះទីភ្នាក់ងារសង្គ្រោះបន្ទាន់កំពុងតែធ្វើការនេះយ៉ាងយកចិត្តទុកដាក់ផងដែរកងទ័ពអាកាសអ៊ុយក្រែនបានថ្លែងនៅកាលពីថ្ងៃច័ន្ទថានៅក្នុងចំណោមយន្តហោះដ្រូនសរុបដែលមានចំនួន73គ្រឿងអ៊ុយក្រែនបានបាញ់ទម្លាក់ចំនួន67គ្រឿងក្រៅពីនេះអ៊ុយក្រែនក៏បានបាញ់ទម្លាក់គ្រាប់មីស៊ីលរបស់ប្រទេសរុស្ស៊ីបានមួយគ្រាប់ផងដែរនៅក្នុងចំណោម3គ្រាប់អញ្ញាធិបតេយ្យបានអះអាងថាពុំមានការខូចខាតជាដុំកំភួនលើហេដ្ឋារចនាសម្ព័ន្ធរបស់ប្រជាពលរដ្ឋឬក៏តំបន់ខ្សែក្រវ៉ាត់ទីក្រុងគីវនោះទេគ្រាន់តែមានអគ្គីភ័យកើតឡើងនៅក្នុងទីតាំង5កន្លែងហើយគ្មានមនុស្សរបួសឬក៏បាត់បង់ជីវិតនោះឡើយ។